សួស្តីអ្នកទាំងអស់គ្នាឥឡូវយើងមកមើលលំហាត់មួយដែលស្ថិតក្នុងបទបត្តិទំព័រទី page 206ថ្នាក់ទី8 grade 8អញ្ចឹងគេថាសង់ចំណុច C ដែលបន្ទាត់ D និង D prime ជាមេយ៉ាន2នៃត្រីកោណ ABC អញ្ចឹងគេមានរូបប៉ុណ្ណឹងហើយយើងសង់តែមុននឹងយើងសង់យើងអាចមើលនេះសិនមកមេយ៉ានអញ្ចឹងមេយ៉ាននៃត្រីកោណទាំង3គឺមេយ៉ាននៃត្រីកោណទាំង3គឺដំបូងយើងអាចសេបាននេះគេ A G យើងគឺស្មើជាមួយនឹង 2/3នេះ AG យើងគឺស្មើ 2/3 នៃ A A' ហើយពេលដល់ BZ យើងគឺស្មើជាមួយនឹង 2/3 ដែរនៃគេនៃ B B' ហើយ CG យើងគឺស្មើជាមួយនឹង 2/3 នៃ C C' អញ្ចឹងគឺរូបមុនយើងគឺទ្រឹស្ដីបត់អញ្ចឹងយើងមកមើលលំហាត់យើងដើម្បីយើង apply មកអញ្ចឹងកន្លែងនេះគឺយើងអាចសេ G អសជីហើយនឹងទីតាំងដែរអសជីតោះមកអញ្ចឹងកន្លែងនេះយើងអាចគិតថាវា2ហើយអញ្ចឹងកន្លែងនេះកំជាអីគេ A prime ហើយអញ្ចឹងកន្លែងនេះ2ដែរមកអញ្ចឹងកន្លែងនេះគឺអីគេ B prime ដោយសារ AG យើងគឺស្មើជាមួយនឹងអីគេ 2/3 នៃ AG យើងស្មើនឹង 2/3 នៃអីគេ A A prime ហើយ BG យើងគឺស្មើជាមួយនឹង 2/3 នៃ B B prime អញ្ចឹងយើងអាចគូ connect មកឡើយនេះយើងមើល insert shape connect អញ្ចឹង A connect មួយ B សិនមកក៏បានដែរអូខេតោះមកអីទៀត insert set connect ចំណុច B B' នេះមកហើយ B ជាមួយនឹងអីគេ B ជាមួយនឹង A' នេះមកកណិតមកពេលវាប៉ះគ្នាបង្កើតបានជាស្ទីកាន C អញ្ចឹងកន្លែងហ្នឹងគឺ C ចំណុចនេះ C អញ្ចឹងវាបង្កើតបានជាត្រីកោណ ABC ហើយយើងអាច connect ភ្ជាប់ខ្សែនេះតិចក៏បានដែរអញ្ចឹងយើងសង់បានហើយដែលគេឲ្យសង់ចំណុច C ដែលមានបន្ទាត់អីគេ D ហើយ D' ជាមេយ៉ាន2នៃត្រីកោណ ABC